បាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទជាខ្មែរប៉ុស្តិ៍នៅវេលានេះបាននាំអារម្មណ៍ប្រិយមិត្តមកតាមដានស្ដាប់នៅនីតិស្វ័យយល់ពីភាសាបាលីខ្មែរបាទក្នុងនោះដែរសម្រាប់វិក្កមិនបានបកស្រាយជាមួយទៅនឹងបញ្ហាអសរសាស្ត្រខ្មែរព្រមទាំងភាសាបាលីខ្មែរនឹងគឺលោកចៃក្រាំងបាទប្រិយមិត្តលោកក៏បានទស្សនានៅคลิปវីដេអូមួយចំនួនរបស់លោកចៃក្រាំងដែលលោកបានធ្វើមគ្គុទ្ទេសក៍ប្រាប់ដល់ប្រជាប្រដ្ឋខ្មែរឲ្យបានដឹងពីបញ្ហាមួយចំនួនដែលបានឆ្លាក់នៅតាមជញ្ជាំងប្រាសាទក្នុងនោះដែរយើងឃើញថាមានប្រាសាទបាយ័នជាពិសេសហើយឥឡូវនេះដោយសារតែខ្ញុំបានធ្វើដំណើរពីភ្នំពេញមកដល់ទឹកដីអង្គរហើយក៏បានជួបលោកចៃក្រាំងដើម្បីចង់ដឹងថាតើនៅក្នុងសង្គមខ្មែរបច្ចុប្បន្នមានបញ្ហាបណ្ដាខ្លះជាមួយទៅនឹងភាសាបាលីនោះព្រោះខ្ញុំឃើញថាក្រុមខ្លះលើកឡើងថាភាសាបាលីនេះមានន័យចេះហើយក្រុមមួយចំនួននោះក៏លើកឡើងថាភាសាបាលីនេះគឺមានន័យបែបនេះវិញទេអញ្ចឹងដើម្បីឲ្យប្រិមិត្តបានជឿច្បាស់និងស្វែងយល់ទាំងអស់គ្នាថាតើមានន័យខ្លឹមសារឬក៏មានបញ្ហាយ៉ាងណានោះយើងនឹងមកជួបលោកចៃក្រាំងដើម្បីឲ្យលោកចៃក្រាំងជួយបន្ទូលមិនបានថាបង្រៀនឬក៏បង្កប់បញ្ជាទេគ្រាន់តែធ្វើឡើងដើម្បីស្វែងយល់ទាំងអស់គ្នាក្នុងនាមយើងដែលជាម្ចាស់នៃភាសាបាលីនោះបាទជំរាបសួរលោកចៃក្រាំងបាទជំរាបសួរបងអូនខាងជួបខ្មែរប៉ោបាទខ្ញុំសប្បាយរីករាយណាស់ហើយនៅបានខាងបងអូនមកសម្ភាសសួរខ្ញុំអំពីភាសាបាលីរបស់ខ្មែរហើយក្នុងនោះដែរខ្ញុំក៏បានឮសូបងប្អូនខ្មែរយើងប្រើភាសាបាលីនឹងក៏ច្រើនដែរសប្បាយមកខ្ញុំត្រេកអរហើយនៅក្នុងនោះខ្ញុំក៏សូមជម្រាបជូនដល់សាស្ត្រាចារ្យបាលីជាន់ខ្ពស់ទាំងអស់ជាទីមេត្រីហើយនឹងអ្នកស្លាញ់ភាសាអក្សរខ្មែរក៏ដូចជាសាស្ត្រារបស់ខ្មែរផងដែរខ្ញុំមានចំណាប់អារម្មណ៍ចង់បាននាំយកពាក្យខ្មែរខ្លះដែលបានប្រើរាល់ថ្ងៃដូចពាក្យអ្នកមូអ្នកមូនឹងយើងប្រែថាឪឬម៉ែបាទឪនឹងម៉ែអ្នកនឹងប្រែថាឪហើយមូនឹងប្រែថាម៉ែបាទយើងដឹងទាំងអស់គ្នាបាទតោះមកដូចពាក្យថាតេអ្នកតេអ្នកនឹងភាសាបាលីដល់ពេលយើងសរសេរភាសាសម្រាយហើយទៀនឬក៏ទៀននីប្រែមកថាការបរិច្ចាគទៀនបាទប៉ុន្តែសពថ្ងៃខ្ញុំឃើញនៅតាមវត្តអារាមក៏ដូចជាក្នុងពិធីបុណ្យបួងសួងអីផ្សេងផ្សេងខ្មែរយើងតែងសូត្រថាអនុមោទនៈឬក៏អនុមោទនាហើយក៏នាំគ្នាលើកដៃបួងសួងថានឹងព្រមទទួលយកប៉ុន្តែពីនោះខ្ញុំដូចជាមានគំនិតមិនដឹងខុសឬត្រូវទេប៉ុន្តែខ្ញុំគិតថាខ្ញុំប្រែថាការព្រមទទួលយកនោះខ្ញុំមិនអាចភាពទេបាទព្រោះថាការប្រែថាការព្រមទទួលយកនោះជាពាក្យប្រែមានបច្ច័យគ្រប់គ្រាន់ហើយឬនៅបាទឃើញថាមិនទាន់មានគ្រប់គ្រាន់ទេព្រោះបច្ច័យដែលនៅក្នុងពាក្យនោះមានពាក្យថាការធ្វើទៀនឬក៏ជាទៀនដែលយើងត្រូវធ្វើហើយអ្នកមោនោះប្រែថាពងអញ្ចឹងបច្ច័យវាអត់មានវាអត់មានដែលអាចប្រែទៅថាការព្រមទទួលយកបានទេហើយសម្រាប់ខ្ញុំយល់ថាអនុមោទនៈហ្នឹងគឺមិនធ្វើទៀននឹងម៉ែឪរបស់ខ្លួនយើងទេហ្នឹងនឹងទៅជាត្រឹមត្រូវបាទបានន័យថាអនុមោទនៈហ្នឹងវាប្រែថាការធ្វើទៀនទៅដល់ចំពោះពុកម្ដាយដល់ពេលយើងថែមអភិមុខទៅជាការធ្វើទីនេះมันបានផ្ដល់ទៅឲ្យពុកម្ដាយទេបាទបាទបានផ្ដល់ទៅឲ្យពុកម្ដាយទេបាទព្រោះយើងដាក់អាអាខាងដើមហ្នឹងវាជាសំឡេងបាលីសម្រាប់ស្ទះឲ្យពាក្យទាំងអស់ហ្នឹងខ្លាយទៅជាបដិសេធបាទដូចទីហោថាកុសលកណាយើងដាក់អាមកខាងដើមមកគឺយើងអានថាអកុសលប្រែថាការប្រព្រឹត្តនៅអំពើអាក្រក់អញ្ចឹងដូចគ្នាដែរបើអ្នកមោទនៈយើងប្រែថាការធ្វើទៀនទៅឲ្យពុំម្ដាយប៉ុន្តែដល់ពេលយើងដាក់អនុមោទនៈមកយើងត្រូវតែប្រែថាមិនមែនធ្វើទៀនឲ្យពុំម្ដាយបាទជាការត្រឹមត្រូវហើយចំណែកមួយទៀតគឺក្នុងនោះ
បាទនៅក្នុងវចនានុក្រមបានសេរថាអនុមោទិញៈហើយខ្ញុំគិតថាអនុមោទិញៈហ្នឹងកាន់តែខុសទៀតហើយគិតថាមិនអាចសេរបានទេអនុម៉ែពិបាកស្រាប់ណាស់ម៉ែរបស់កូនមានតែមួយទេដល់យើងដាក់អនុម៉ែមានន័យថាមិនអាចមានម៉ែអនុប្រធានម៉ែមិនអត់អាចទៅរួចទេអញ្ចឹងខាងអស់លោកជាបណ្ឌិតផ្នែកបាលីហ្នឹងគួរតែយកពាក្យហ្នឹងមកនាំគ្នាសិក្សាសាយថ្មីថាតើយើងអាចសេអនុមោទាំងអ្នកហ្នឹងបានឬអត់បាទព្រោះអនុម៉ែដូចជាគ្មានទេมันអាចសេបានទេណាម៉ែมันមានអនុម៉ែទេអរគុណលោកចាក់ទាំងលើងមកអអ្នកមោទនីវិញដែលលោកបានបញ្ជូលអំបញ្ញមិញនេះគឺច្រើនដែរហើយពីនៃវាហើយមាននៃខ្លឹមសារគ្រប់គ្រាន់នោះបានន័យថាអ្នកមោទនីនឹងគឺការធ្វើទានបានដល់ឪពុកម្ដាយហើយចុះហេតុអ្វីបានជាសង្គមខ្មែរបច្ចុប្បន្ននេះនាំគ្នាសោតទៅជាអនុមោទនីឲ្យធ្វើអ្វីអ្វីនឹងមិនដល់ឪពុកម្ដាយវិញតើលោកអាចជម្រាបបានទេណាបាទខ្ញុំដូចជាមើលឃើញកន្លែងហ្នឹងជាយូរយារណាស់ហើយប៉ុន្តែខ្ញុំក៏បានស្រាវជ្រាវទៅក្នុងវចនានុក្រមខ្មែរដែរប៉ុន្តែខ្ញុំនៅសង្ឃឹមថាអ្នកប្រាជ្ញខ្មែរនិងសាស្ត្រាចារ្យសោបល័យជាន់ខ្ពស់ទាំងអស់គួរតែយកវចនានុក្រមខ្មែរដែលបានអង្គជំនុំបានរៀបចំឲ្យកើតជាវចនានុក្រមហើយដាក់ឈ្មោះថាវចនានុក្រមរបស់លោកតាជូណាហ្នឹងយកទៅពិចារណាម្ដងទៀតបាទអង្គជំនុំនោះបានសេអនុមោទនៈបាទគាត់ប្រកបមែនហើយប៉ុន្តែតើអង្គជំនុំនោះសម្រេចដោយបារាំងឬមួយក៏សម្រេចដោយអ្នកប្រាជ្ញខ្មែរនៅក្នុងសម័យកាលនោះបាទខ្ញុំជាអ្នកស្រាវជ្រាវវិជាម្នាក់ដែរខ្ញុំយល់ថាកាលនោះបារាំងបានប្រកាសបង្ខំខ្មែរឲ្យធ្វើអ្វីអ្វីខុសបាទទាំងស្រុងតែម្ដងមិនមែនដែលយើងម្នាក់មិនបានដឹងទេគឺដឹងគ្រប់គ្នាអញ្ចឹងអាណានិគមប្រាងហ្នឹងបានខំខ្មែរយើងឲ្យទៅគេក៏មិនដឹងអញ្ចឹងយើងនាំគ្នាពិចារណាមើលតើរឿងនោះយ៉ាងម៉េចព្រោះឥឡូវឃើញថាមានការរីកដុះដាលនាំគ្នាធ្វើបនរួចហើយតាំងនាំគ្នាអនុមោទនាអញ្ចឹងទៅបាទខ្ញុំជាតែឆ្ងល់ថាហេតុអីបានជាខ្មែរយើងមិនព្រមនាំគ្នាពិចារណាបាទចឹងអាណានិគមបារាំងវាឲ្យខ្មែរយើងសរសេរត្រូវឬមួយឲ្យខ្មែរយើងសរសេរខុសបាទហ្នឹងជាកំណត់ហើយដូចមួយទៀតដែរខ្ញុំចង់រំលឹកដើម្បីស្របគ្នានឹងបញ្ហាហ្នឹងដូចជាពាក្យថាអេតេបិសោបាទពាក្យអេតេបិសោនេះក៏ពិបាកស្ដាប់ដែរព្រោះថាពាក្យបិសោហ្នឹងយើងដឹងទាំងអស់គ្នាហើយថាពុំម្ដាយើងដែលប្រកាន់ពុទ្ធសាសនាលុះដល់គាត់ស្លាប់ទៅព្រលឹងវិញ្ញាណរបស់គាត់ហ្នឹងខ្មែរយើងទាំងអស់គ្នាហ្នឹងឲ្យឈ្មោះថាបិសោយើងតែងនាំគ្នាគោរពបូជាគាត់បាទដោយលើដោយមានបន់ជុំបន់មានបន់ចូលឆ្នាំមានបន់ចេញប្រសាមានបន់ស្រង់ព្រះមានដាបីដាជាដើមដែលបានជើញព្រលឹងវិញ្ញាណដែលគាត់បាក់បាយចែកឋានទៅទាំង7សម្ដាននោះឲ្យមកទទួលយកប៉ុន្តែបើយើងនាំគ្នាសូត្រថាអេតេបេសោវិញអេតេហ្នឹងប្រែទៅស្លាប់ហើយគាត់ស្លាប់ហើយយើងនាំគ្នាសូត្រឲ្យគាត់ស្លាប់ទៀតឬមួយយ៉ាងណាប៉ុន្តែការខ្ញុំបួសពីក្មេងនោះលោកគ្រូខ្ញុំមិនបានបង្រៀនខ្ញុំឲ្យសូត្រអញ្ចឹងទេលោកគ្រូខ្ញុំនោះបានបង្រៀនខ្ញុំឲ្យសូត្រថាអេហេបេសោព្រោះលោកគ្រូបានបញ្ជាក់ថាបើយើងចង់សូត្រឲ្យដួងបលឹងមេត្តាបៃតាដែលបានកាន់ពុទ្ធសាសនារស់រៀនមានជីវិតគឺយើងសូត្រអេហេបេសោចំណែកបើយើងចង់ឲ្យព្រលឹងវិញ្ញាណព្រហ្មញ្ញសាសនាដែលសាងអំពើអាក្រក់ការប្រំឡាបមនុស្សឬក៏ធ្វើបាបសត្វលោកជាដើមហ្នឹងយើងត្រូវសូត្រថាអេតេអសោប៉ុន្តែឥឡូវអេតេអសោហ្នឹងក៏បាត់ទៅវានៅសល់តែអេតេបេសោសម្រាប់អើមហាហេងដែរឯណេះទៅវិញណែបាទខ្ញុំឥឡូវហ្នឹងដូចថាមានចិត្តដែលក៏សូមអភ័យទោសបើសិនខ្ញុំនិយាយទៅឲ្យលឺលួខ្វះថាអីប៉ុន្តែខ្ញុំចង់ប្រាថ្នាកុំខឹងខ្ញុំភ្លាមឲ្យទៅស្រាវជ្រាវអសរបាលីនឹងឡើងវិញទាំងអស់គ្នាណោះអស់លោកជាបណ្ឌិតអ្នកប្រាជ្ញខាងបាលីជាន់ខ្ពស់នោះព្រោះគាត់ប្រហែលជាធ្លាប់បានរៀនសូត្រជាមួយខ្ញុំឲ្យគាត់នាំគ្នារៀនសូត្រឡើងវិញហើយយើងគួរនាំគ្នាប្រាប់មាតាបិតាញាតិការប្រជារាស្ត្រនិមលនុមន្ត្រីទាំងព្រះមហាក្សត្ររបស់ខ្មែរទាំងអស់គ្នាហ្នឹងថាគួរសូត្រអេហេបេសោវិញទៅ
Bà hai bây dương trong sâu đây tới dương sâu thả ấy tới ạ sao tới cứ việc làm tới bùa thả nông luôn đấy mình miên trong là na đi na cái đôi sọc na cái đôi nực cầu na cái đôi mình trong tục thì và cọ năng ở nơi lưu bà tê luôn hai anh tê chân dương sâu thả ấy tới ạ sao tới bình lân bình nhiên là cọ năng có slap o tới nơi sau tay bình nhiên là o bà chân nhưng mà miên cạp cha na chân lúc trước khi mấy lúc bạn này nuông ao thì mai gì nó sột ai hết vậy sao vậy bộ tham mạch đây mình tham mạch đây ai hết ai hết nắng bà ai hết về sao bà được chấm sôm bộ từ đầu ai hết vinh ai hết phía sau lấy prai tha ca chơi bà hết hết nắng prai tha riêng nằm ná bà rừng chơi chẳng ai hết miền đây tha ao riêng nằm ná chưa nhầm ná rồi bỏ đuông bổ lưng và miệt đa bây đa đại ca nụ phút xa xa nà thằng o để bàn bà bài chạy thả tới nâng ao châu mò kèm tí cần lái đại dương thư bị thi buông xuông cần lái đại dương thư ca bò đại cha cần lái đại dương khoai nơi phu chỉ ni ở ha sắp bài giang miên phẩm lo chẩm a miên phẩm lo buông miên lái chư miên ấy sắp rút miên tăng tí tức bằng ai em phê chạy thằng o nâng ba dương tranh chương quát ai màu tự tu tiên nơi hà thằng o nâng chẳng càng chương những tơ sâu tha ai hết phê sao bàn quát màu ở trong bàn này thả rốt ngay ở khu mai dương sâu ếch tệ phê sao mình sâu tha ở bình lưng vì nhiên phục một đài ai màu tự tu tiên ấy sâu tha ai slap mà đoàn tiệt nó slap mà đoàn tiệt bà trăm trời và chẳng bà cứ tụ nguồn trăm trời na thả bọn nơi sâu đây tệ phê sao chẳng quát slap tới hơi ai quát slap đâu tiết miên bàn mà hô bây là bò dưỡng hay đào rùi hơi dương sâu thai một tiết thả án nẹ mô tình yê phía cháu nó mà bàn sâu thả án nụ mô tẹ ní đi sâu thả án nẹ mô tình yê chẳng miên này thả prai mau thả ế khi ông bàn thư bọn nâng mai nâng ư ai đi nà vì việc trọc ra mên tên bàn chụp chôm nâng chân bằng hợp nơi khăn ông nhiệt tì vài dùa làm bì phía xa bà lấy khám ai nâng chẳng bà xa nà dì xa đạp dùa rư còm dùa lấy xôn bòn phong tình ọc phía chà rà ná hai vô tà lọc tạc bà bà chà nà nà trọng phía xa bà lấy nâng hai bà ọc lúc tình ọc nê chẳng ngò thà phía xa bà lấy khám ai nâng miên tu bà man chì bà lấy rông miên tu bà man chì bà lấy chì bà thiên rư bà giang nà nô bà công chú lúc nâng chôm ấy mà xuống chôm tư nhưng mà hãy bỏ ra đáp tại khẩu trái về chìa riêng bỏ ca chế đăng đi nó bà nhưng mình chú ba thật luôn này trái ngọt đi bà bà ạ con lúc chắc kia ngài châm cao nhé dùm rạm tì xoay dùl bì bì xa bà lấy thầm mai nơi nông thằng ấy nhé bánh bánh nhé lúc bàn lược lãng thà ạch màu bì ả nà nè cùng bà răng nó kì cài ả xò dương hình tây chứng bà này thà bà răng nó chè tiền ả xò xa chè tiền ả xò bà lấy thầm mai thiết bàn ạch màu cài ả thầm mai nó sốt như là nhai bình ở xung cung thầm mai nó bà đâu ọp bà con nà đà khang bật chục thầm mai bó bà ôn vàn thị nâng bàn xu nâng chấm สบายดีดีเมนเตนปรางเซนนักาปเตอร์มาดอสอบง่ายออกเจาะซอกมาที่มันบานดีเย่ดอเตอร์บาลีมาดีบ่าให้เนื้อขนมนั่งปรางเซนมีนชายตันนาผมพลายซอกสักมาหนึ่งเปิดประกอบนะปลูกกาโนเนี่ยเจดังเนื้อขนมสมานาในกลุ่มปรางคือมีนเนื้อสอบประวัติศาสตร์ถ้าบานจับโยเนี่ยปลายมาส่งไปแต่ตรำกรูเรียนตามภูมิศักดิ์นั่งโยเตอร์สำหรับเนื้อกอดลายนั่งดอเตอร์รอบสายเนี่ยน้องบาดไทยช่างก็ชอบได้ถ้าให้ระไว้บานชีขมายืนชินเนี่ยเจดังตะบานปรังสำลับปลายดอมดอสอบไงนี้บานช่างพยักลูนเท้าปรังใส่สำลับขมายดอยซาบีจังมงเพลย์ซอสักขมายนี่ห้อยบาตุกเนี่ยเจดังต้องอ่อนน้องเต้กดเจตปกายกดเจตใจเมาประชังนึงอนาคุมปรังทานไอไม่บานยืนจังนายไม่บานใส่เปียขมายจังนี่อยู่บ่อบ่อยมเต้นี่กรณ์จิกาตอนท่านคนตายบ่ยิงจังดังกาเพราะต่อยิงสายชีวิตบ่บ่อสานังเต้ตาตาปรางบานโยเนี่ยปลายทำไมเต้สำลับหรือก็สลายเมนหรืออดหายไอ้บานเชียปรางเซตเต้สำลับเนี่ยปลายทำไมรู้เนี่ยปลายขมิ้นกำเพลิงขมิ้นอาบดูเชียบารังเต้
và hai nhóm cá nơi riêng của nhóm miền bia mùi dây lên sao đá nhóm tàu chết đá cá mò chỉ còn không ai để khơi bà răng bia tàu xe giúp hư hai thuê chỉ ai cho sao không ai riêng hay bị ọt ra hai nhóm miền chùm riêng mùi đá này không có mấy nhóm riêng nữ nhóm tài chỉ riêng thà tàng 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 nẹ xì nông băng cứ bà răng xe không ai miền bài xì đầy ế chứa bà răng xe ọt tất ọt đây ọt vạt bà thô ọt xô xa và đang gặp năm liền nó vẫn có trời nó vẫn cảm giác và gì mà trời trời cho phụ răng về chân mến ba và bây giờ mình đang nhận ra sự không ai positive mình trời xâm rạp nếu tí xa anh dù bị bìa xa mà lấy khám ai hướng thà một đoàn là thị trọng trọng hay tổ nè ai nâng tam đa sạp nơi nếu tí xa anh dù bị bìa xa mà lấy khám ai nơi sạp đạc rào chuyện bạn tin đã có xôn thay nó cũng đã đo lục trái kèng để bàn bỏ sai chung với những chúng ngó và đôi chia bánh hà phía sạp lấy mà sống mặc quân sống chụp điểm điểm bà bà sống mặc quân bà sống chung vô đó thì chia phố rọt mà chia phía xe lưu kru sát ra cha nè kru sát ra cha sẽ làm lấy chọn khu vô thằng ơ trong sân khâm tha có nâng nòm khí nê tư sắc xa phía xa bà lấy được chăm bán phụ ca bà chà nà ní xa chú mây lãng vinh bà hãy sông ọc cung sông chùn phô ở miền sọc phía bà ô thằng ọc ní ná thằng ọc ní bà ọc